បាទសូមស្វាគមន៍មកកាន់កម្មវិធីកម្ពុជាតន្ត្រី KAP ជាបន្តទៀតបាទជាបន្តខ្ញុំបាទសូមអរគុណដល់ម្ចាស់ផ្ដល់ផ្ដាច់មុខនៃកម្មវិធីបាទអរគុណដល់ KAP KAP គឺជាក្រុមហ៊ុនធំជាងគេលំដាប់លេខ1ផ្នែកផលិតបំពង់ទីបជ័រនិងចែកចាយសម្ភារៈបណ្ដាញទឹកនៅកម្ពុជាទយោទុនសថ្លានិងក្រឡាពោះ KAP សញ្ញាបត្រដំរីវាមានលក្ខណៈទុនស្វិតរលាស់ធុនជាមួយនឹងការកកិតធុននឹងកម្ដៅថ្ងៃគ្រប់ដំណើរការទយោទុនសថ្លានិងក្រឡាពោះ KAP សញ្ញាបត្រដំរីជាជំរើសទី1របស់យើងទាំងអស់គ្នាឆ្នាំមហារង្វាន់ពី KAP ឆ្នាំ2016ចាគ្រប់អតិថិជនទាំងអស់គ្រាន់តែជាផលិតផល KAP គ្រប់ម៉ាកសញ្ញាទាំងអស់ទឹកប្រាក់ចំនួន100ដុល្លារនិងទទួលបានឆ្នោតមួយសัญลักษณ์សម្រាប់ធ្វើការផ្សងសំណាងឆ្នាំរង្វាន់ធំជារៀងរាល់ខែម៉ូតូ Honda C ថ្មីចំនួន5រង្វាន់ទូរទស្សន៍ Sony LED 32-inch ចំនួន5រង្វាន់ចាប់ពីខែតុលាឆ្នាំ2015ដល់ខែកញ្ញាឆ្នាំ2016ចា៎អ្នកខ្ញុំក៏សូមអរគុណទៅដល់អតិថិជនទាំងអស់ចា៎អាចរកជាវបានផ្ទាល់តែម្ដងផលិតផល KAP គ្រប់ម៉ាកសញ្ញានៅតាមដេប៉ូចែកចាយនៅទូទាំងប្រទេសចា៎ជាពិសេសដេប៉ូចែកចាយដែលមានស្លាកសញ្ញាសមាជិកមហាគ្រួសារ KAP ហើយព័ត៌មានលម្អិតនោះសូមអាចតាក់ទងមកកាន់លេខទូរស័ព្ទ0772006060 0772006060ចា៎អរគុណចំពោះអ្នកដែលបានចាត់ទុកផលិតផល KAP ជាជំរើសទី1ក្នុងចិត្តរបស់លោកអ្នកចា៎KAP មានទីដៅតែមួយរួមគ្នាអភិវឌ្ឍប្រទេសជាតិយើងបាទចាត្រឹមត្រូវបាទឃើញថាបាទ KAP ពិតជាពិសេសមែនទែនខ្ញុំបាទចាប់អារម្មណ៍ទៅលើរង្វាន់ព្រោះថារង្វាន់ច្រើនមែនទែនបាទម៉ូតូ5គ្រឿង Honda សេរីថ្មី5គ្រឿងនិងទូរទស្សន៍បាទ Sony LED 32 inch បាទចំនួន5រង្វាន់ផ្សេងទៀតអញ្ចឹងកុំភ្លេចបាទជាបានច្រើនបាទជាមួយនឹង KAP ព្រោះថារដូវនេះបាទជាចង្កថាបាទសម្រាប់នៅខាងខេត្តប៉ៃលិនណារដូវតង្កែនបាទអូបាទតង្កែនតង្កែននឹងគឺផ្លែល្អល្អណាស់ដូច្នេះត្រូវរៀបចំប្រព័ន្ធស្រោចស្រពបានត្រឹមត្រូវព្រោះថាបើសិនជាយើងស្រោចស្រពបានត្រឹមត្រូវទេទិន្នផលរបស់យើងនឹងបាត់បង់បើកាលណាបាត់បង់ហើយខាតទាំងអស់គ្នាបាទលោកអ្នកខាតបង់ថវិកាប្រទេសជាតិឲ្យមានការរីកចម្រើនដោយសារតែសេដ្ឋកិច្ចធ្លាក់ចុះហើយគឺខាតបាទទូទាំងប្រទេសតែម្ដងដូច្នេះសូមមេត្តាគិតឲ្យបានច្បាស់លាស់មុននឹងធ្វើការសម្រេចចិត្តបើជាផលិតផលផ្សេងៗនៅក្នុងការរៀបចំប្រព័ន្ធស្រោចស្រពក្នុងចម្ការព្រោះថាបើសិនជាប្រើប្រាស់បំពង់ទីបជ័រដែលអន់ត្រូវថ្ងៃមិនបានប្រមាណទេកប់ដីក៏មិនកើតបានប្រមាណខែបើប្រេះស្រាំពុកខូចអស់ហើយបាទអញ្ចឹងកុំភ្លេច KAP បាទតោះឥឡូវបងប្អូនចាប់ពីពេលហ្នឹងទៅយើងទិញដីធ្វើចម្ការទិញផ្ទះយើងប្រើ KAP ទាំងអស់គ្នាហ្នឹងហើយបាទអូខេកញ្ញារត់ទិញលោធ្វើដូចធ្វើដូចដីផ្ទះហ្នឹងថោកអញ្ចឹងណាបាទបកកែបាទអរគុណច្រើនសេដ្ឋកិច្ចរបស់យើងរីកចម្រើនបងប្អូនមួយមួយគឺគាត់មានជីវភាពទូទាបាទអរគុណវគ្គនេះលោកបានជួបជាមួយនឹងការបកស្រាយបទចម្រៀងពីតារាចម្រៀងគិតរបស់យើងជាបន្តទៀតវគ្គនេះលោកបានជួបជាមួយនឹងលោកហូឡូវីនិងលោកណាំប៊ុនរតបាទសូមទស្សនាដូចទៅបាទសូមជិះបាទបងសែនព្រួយ
ំដីនឹងបបាត់មកបងត្រកកធ្នំបាយមិនអោយរូបស្រីខ្វល់ក្នុងចិត្តណាចប់នេះគឺខ្ញុំក៏សូមអរគុណចំពោះក្រុមតន្ត្រីក្មួយៗដែលបានប្រគំយ៉ាងពិរោះបាទហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CNC ដែលបានអញ្ជើញខ្ញុំក្នុងថ្ងៃនេះ
ដោយសារថាគាត់រំលឹកនៅមនុស្សចាស់បាទដែលបាត់យូរឆ្នាំខានឃើញមុខក្នុងទូទាស់បាទដូច្នេះគាត់ក៏កោះកាយមកដើម្បីឲ្យឃើញមុខនៅទីនេះបាទឲ្យគាត់សូមគោរពជូនពរដល់បងប្អូនទស្សនិកជនយើងទាំងអស់នៅទីនេះក្តីនៅតាមគេថាក្តានក្តីសូមឲ្យប្រកបតែសេចក្តីសុខសេចក្តីចម្រើនមកសូមអរគុណសូមគោរពលាចូលបាយ5ជំនឿឆ្ងាយឆាត់មើលមកអូនក៏បាយអូនអើយអូនគ្មានវាបងស្លាប់មិនខានកុំប្រកាន់ឡើងវាមកដែនបាយ5ត្រឡែងអូនខ្លាំងខ្លាំងកុំខឹងបងណាស្រីលោកនេះគ្មានអ្វីអើយបងប្រែប្រួលចិត្តបានទូបងលែងស្វាបាទ Facebook អាយបោះបន្តសំដី2-3 ថ្ងៃក៏ងអីបានយូរលេះអូនបានព្រមផុសតែទៅធ្វើមុខស្រោបូនអូនអើយអូនឡើងទៅតែចង្កោបានត្រឡែងអូនខ្លាំងខ្លាំងកុំខឹងបងណាស្រីលោកនេះគ្មានអ្វីអើយបងប្រែប្រួលចិត្តបានmore
ដែន Wi-Fi បាទបាទអរគុណបាទនេះគឺជាឱកាសចុងក្រោយហើយបាទជូនពរឲ្យបងប្អូនអស់គ្នាជួបតែសេចក្តីសុខបាទក៏ដូចជាតាមគិតថាផងដែរអរគុណអរគុណដល់ស្ថានីយ៍ទទួល CNC អរគុណបាទអរគុណអរគុណច្រើនជួបគ្នាឱកាសក្រោយអរគុណច្រើនចា៎ពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយ session ចា៎